ប្រៃមិត្តជាទីមេត្រីសូមចូលរួមរំលែកទុក្ខផងពលរដ្ឋខ្មែរចំនួន3អ្នកទៀតហើយបានទទួលមរណភាពដោយសារតែជំងឺកូវីដ -19 យោងតាមការបញ្ជាក់ពីក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី13ខែ মে សាឆ្នាំ2021នេះបានឲ្យដឹងថាមានករណីស្លាប់បាត់បង់ជីវិតជនជាតិខ្មែរចំនួន3អ្នកទៀតដោយសារកូវីដ -19 រួមមានទី1មន្តីពេទ្យលួងម៉ៃ បានឲ្យដឹងថាស្ត្រីជនជាតិខ្មែរអាយុ79ឆ្នាំរស់នៅសង្កាត់ស្ទឹងមានជ័យ3ខណ្ឌមានជ័យរាជធានីភ្នំពេញបានស្លាប់បាត់បង់ជីវិតនៅថ្ងៃទី12ខែមេសាឆ្នាំ2021វេលាម៉ោង13:00នាទី ទី2មន្តីពេទ្យមកទភិបខ្មែរសូវៀតបានអោយដឹងថាស្ត្រីជនជាតិខ្មែរអាយុ59ឆ្នាំមានអាសយដ្ឋាន ruas nung sengkan bung salang khan tulkok រាជធានីភ្នំពេញបានស្លាប់បាត់បង់ជីវិតនៅថ្ងៃទី12ខែមេសាឆ្នាំ2021វេលាម៉ោង00:30នាទី ទី3មន្ត្រីពេទ្យមន្តភាពខ្មែរសូវៀតបានអោយដឹងថាបុរសជនជាតិខ្មែរអាយុ57ឆ្នាំមានអាស័យដ្ឋាន ruas nung សង្កាត់ទួលសង្កែខណ្ឌរុស្សីកែវរាជធានីភ្នំពេញបានចូលមកមន្ត្រីពេទ្យនៅថ្ងៃទី12ខែមេសាឆ្នាំ2021វេលាម៉ោង6:40នាទីព្រឹកជាមួយស្ថានភាពស្លាប់បាត់បង់ជីវិតរួចទៅហើយមុនពេលចូលដល់មន្ត្រីពេទ្យ ជាសូមចូលរួមរំលែកទុកផងថ្ងៃនេះកម្ពុជាបានរកឃើញអ្នកស្លាប់ដោយសារកូវីដ -19 ចំនួន3អ្នកបន្ថែមទៀតហើយក្នុងនោះស្ត្រី2អ្នកបុរស1អ្នកដោយមានអាយុ79ឆ្នាំអាយុ59ឆ្នាំនិងអាយុ57ឆ្នាំដូច្នេះសូមបងប្អូននៅតែបន្តការប្រុងប្រយ័ត្នជាបន្តទៀតកូវីដ -19 ព្យាបាលជាក៏ជាស្លាប់ក៏ស្លាប់កូវីដ -19 នៅជំវិញខ្លួនយើង ស <tã> ូមអនុវត្តតាមវិធានការរបស់กระทรวงសុខាភិបាល3កុំ3ការពារចារហើយតេកតងនឹងពលរដ្ឋនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា